រៀបចំកន្លែងដែលខ្ញុំថតរាល់ដងនេះហាទៅជាបែបនេះអូយមែន feel good ហ្មងអ្នកទាំងអស់គ្នានេះនៅសាឡុងបន្ទប់ក្រោមខ្ញុំឯណាអ្នកទាំងអស់គ្នាកន្លែងទទួលភ្ញៀវចឹងយើងរៀបចំឲ្យស្អាតខ្ញុំមកដើរចេញវីដេអូរៀបផ្ទះរៀបអីទេអ្នកទាំងអស់គ្នានេះទៅជាលើកទី1ដែរហើយដោយសារតែទៅកំងអវ៉ាន់មកលើកនេះកំងអវ៉ាន់មកពីថោប៉ៅឆនខ្លាំងមែនតើអ្នកទាំងអស់គ្នាខ្ញុំមកពេលដែលកំងអវ៉ាន់ខ្លួនឯងម្ដងម្ដងតែតែស្រួលទៅប្រើជាមួយនឹងក្រុមហ៊ុន DOSB ក្នុង app DOSB គឺមានអវ៉ាន់60លានមុខហ្មងចឹងហើយគឺងាយស្រួលក្នុងការទិញខ្លាំងហ្មងឥឡូវអ្នកទាំងអស់គ្នាមកមើលខ្ញុំ unboxing ថាបានអវ៉ាន់អីខ្លះទៅទិញមកលើកនេះហាចង់20មុខហ្មងអានេះមិនមែនធុងចាប់ធុងព្រៀបអីណាចាដាក់ skin care យក style និយាយទៅមើលមកតំណងស្អាតដល់ខ្ញុំក៏ទិញមួយទៅរបៀបបំផ្លាញលុយហ្នឹងណាអ្នកទាំងអស់គ្នាឥឡូវចាប់ផ្ដើមមកមួយទៀតអានេះគឺអំពូលភ្លើងអូខ្ញុំស្រឡាញ់អំពូលហ្នឹងខ្លាំងណាស់អំពូលហ្នឹងដាក់បានច្រើនពណ៌ហើយដាក់ថតដាក់អីគឺស៊ីខ្លាំងហ្មងហើយប្រវត្តិនេះមួយទៀតចាគឺឆ្នាំងបាយហេតុតែជាស្ត្រីមេផ្ទះអញ្ចឹងហើយកំងសុទ្ធតែឆ្នាំងបាយឆ្នាំងអីមកនេះហើយទៅហើយហើយដល់ហើយដងហាំចង់តនេះនេះសម្រាប់ដាក់ជក់ដាក់ប៉ុងផាត់មុខអីអញ្ចឹងណាចូលចិត្តផាត់មុខចូលចិត្តអីហ្នឹងដាក់ទៅតែញមកចូលដល់អាវែងជាងគេនេះចានេះអំពូលភ្លើងនិយាយទៅអំពូលប្រគ្រប់ប្រភេទទាំងអស់ក៏គាត់ជា content creator គឺគាត់ដឹងហ្មងគឺអំពូលហ្នឹងស្រឡាញ់ខ្លាំងហ្មងចារកតែគ្រប់អំពូលហ្នឹងឥឡូវមកបើកអំពូលនេះសាកមើលខ្ញុំឡើងវ៉ាវហ្មងតែតគ្នាអំពូលនេះរៀងអែមខ្លាំងដែរហ្នឹងដាក់មកភ្លឺចាញ់ចាំងដល់ឋានប្រច័នខ្ញុំក៏មកបានមកខ្លួនឯងចឹងតិចថាពិបាកកំងអត់ពិបាកទេណាក្នុងក្នុង copy link ពីថៅប៉ៅមកយើង paste ចូលនៅក្នុង DOSB app ហ្នឹងទៅគឺរួចជាការស្រេចហើយសម្រាប់ការដឹកជញ្ជូនអវ៉ាន់តូចធំអីមិនបាច់ខ្លាចបែកបាក់អីទេសម្រាប់ក្រុមហ៊ុន DOSB នេះមួយគឺធានាសងយើងវិញ100%ហ្មងអវ៉ាន់ដល់កន្លែងនេះរៀងហួសចិត្តខ្លួនឯងដែរសូម្បីជក់ប៉ុងពីរហ្នឹងក៏កំងមកដែរចានេះវិញគឺកាមេរ៉ាខ្ញុំក្រាលនៅលើសាឡុងអ្នកទាំងអស់គ្នាសាច់គេឡងទុនហ្មងនិយាយទៅយើងអាចមើល feedback មើលអី check មើលបានបើអ្នកទាំងអស់គ្នាអត់ដែលកំងអវ៉ាន់ពីមុនមកទេអាចពិភាក្សាមួយក្រុមហ៊ុន DOSB បានហើយមួយទៀតក្រុមហ៊ុន DOSB គឺគិតថ្លៃដឹកយើងតាមមួយតង់ទេតែអវ៉ាន់នៃគេត្រូវដឹកមកដល់ផ្ទះយើងគឺអត់មានគិតលុយទេអ្នកទាំងអស់គ្នាគឺថា free ថ្លៃដឹកអីអញ្ចឹងតិចគិតថាថ្លៃដឹកពីចិនហ្នឹងមកថ្លៃទៅអត់ថ្លៃទេអ្នកទាំងអស់គ្នាគឺទៀបជាងទីផ្សារចាប់ពី2000រៀលទៅហ្មងហើយសម្រាប់ការបង់ថ្លៃអវ៉ាន់វិញអ្នកទាំងអស់គ្នាអាចបង់បានគ្រប់ធនាគារទាំងអស់ហ្មងវគ្គកន្លែងនេះខ្ញុំចង់សើខ្លួនឯងធ្វើអំពូលភ្លើងនឹងចិត្ត2ម៉ោងហើយអ្នកទាំងអស់គ្នាអើយធ្វើអត់ចាញ់ទេក្រោយឲ្យបងខ្ញុំមកជួយធ្វើទាំងអស់ហ្មងតែស្មួយមកការងារទាំងអស់ធ្វើម្នាក់ឯងអត់ការទេចាចុងក្រោយបងខ្ញុំជួយទាំងអស់តែម្ដងបីតាអីគេនាឡិកាតនិចនេះខ្ញុំដាក់ខ្លួនឯងឡើងវីកលើបងខ្ញុំមកធ្វើឲ្យឡើងត្រង់ភ្លឹងវិញចាលើក្រុមហ៊ុន DOSB មាន promotion ពិសេសហើយអ្នកទាំងអស់គ្នាទិញអវ៉ាន់ណាគឺយើងមានលុយតែ50%ក៏អាចកំងបានដែរថាអវ៉ាន់យើងតែ10ដុល្លារអញ្ចឹងយើងបង់តែ5ដុល្លារសិនក៏បានដែរអ្នកព័ត៌មានបន្ថែមណាអ្នកទាំងគ្នាអាច chat ចូលក្នុង page DOSB Express បានចម្ងល់អីអាច chat ចូល page សួរបាននិយាយទៅបុគ្គលិកគឺរួសរាយខ្លាំងមែនតើហ្មង។